ម៉ូតូ២គ្រឿងប៉ះគ្នាតិចតួចនិយាយមិនត្រូវគ្នារថយន្តក្រុងមកពីក្រោយមើលមិនឃើញចាប់ហ្វ្រាំង យុវជនចំនួន២នាក់បើកម៉ូតូ២គ្រឿងប៉ះគ្នាតិចតួចនិយាយគ្នាមិនត្រូវបែរទុកម៉ូតូចោលកណ្ដាលផ្លូវលុះរថយន្តក្រុងមួយគ្រឿងនិងរថយន្តកាមរីមួយគ្រឿងទៀតបើកមកពីក្រោយមើលពុំច្បាស់ក៏កិនខ្ទេចអស់មួយគ្រឿងករណីនេះបានកើតឡើងកាលពីវេលាយប់ថ្ងៃទី២៧តុលាម្សិលមិញក្នុងចំណុចភូមិសង្កាត់អូអំបិលក្រុងសិរីសុផុន ប្រពន្ធពីសាក់សៃឃើញហេតុការណ៍បានឲ្យដឹងថាមុនកើតហេតុមានម៉ូតូមួយគ្រឿងម៉ាកស្ទេបពណ៌ខ្មៅលីសបានបុកគ្នាជាមួយនឹងម៉ូតូមួយគ្រឿងទៀតម៉ាកគប់ដែលបើកឆ្លងថ្នល់ចេញពីសាលាក្នុងហេតុការណ៍នេះពុំបណ្ដាលឲ្យភាគីទាំងសងខាងរងរបួសនោះឡើយតែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺម្ចាស់ម៉ូតូនីមួយៗមិនព្រមសម្របសម្រួលយកម៉ូតូចេញពីផ្លូវឡើយខណៈយប់ងងឹតផងនោះ ក៏មានរថយន្តក្រុងមួយគ្រឿងនិងរថយន្តកាមរីមួយគ្រឿងទៀតបើកមកពីក្រោយចាក់ហ្វ្រាំងមិនទាន់ក៏បុកបន្តកន្ទុយគ្នានិងកិនម៉ូតូស្ទេបខ្ទេចនៅនឹងកន្លែងក្រោយការហៅរថយន្តក្រុងមួយគ្រឿងនោះបានបន្ថែមល្បឿនកិច្ចបាត់ស្រមោលចំណែករថយន្តកាមរីនិងម៉ូតូទាំងពីរគ្រឿងត្រូវបានសមត្ថកិច្ចវង្វេងដឹកយកទៅរក្សាទុកនៅស្នងការនគរបាលខេត្តបន្ទាយមានជ័យ